សួស្តីបងប្អូនឆ្លៀតធ្វើវីដេអូបន្ទប់ឲ្យបងប្អូនមើលផងដែរបាទនេះកន្ទប់គឺវាចាប់ដើមចាប់គូហើយបងប្អូនបាទវាកំពុងតែចាប់គូអញ្ចឹងបងប្អូនដែលមានចំណាប់អារម្មណ៍តាក់ទងវិស័យកសិកម្មចិញ្ចឹមកណ្ដូបនេះគឺបងប្អូនអាចចាប់អារម្មណ៍ហើយអាចកក់ទុកកំងទុកបានហើយអរគុណសម្រាប់បងប្អូនដែលកំងនិងគ្រប់គ្រងការចិញ្ចឹមថាកំងសាច់កំងពងបាទបងប្អូនដែលថ្មីថ្មីបងប្អូនកំពុងតែចាប់អារម្មណ៍បងប្អូនកំពុងតែចង់ចិញ្ចឹមបងប្អូនអាចណាចាប់ផ្ដើមបានពីព្រោះកណ្ដូបវាស៊ីតែធម្មជាតិទេឲ្យតែបងប្អូនមានចំណីឲ្យតែបងប្អូនមានអាហារឲ្យវាតកតងនឹងចំណីធម្មជាតិនេះគឺវាងាយស្រួលបំផុតតែម្ដងហើយអ្វីដែលជួបបញ្ហាសម្រាប់អ្នកចិញ្ចឹមបងប្អូនត្រូវដឹងថាគឺចំណីអាហារហ្នឹងឯងព្រោះវាស៊ីច្រើនណាស៊ីច្រើនស៊ីច្រើនណាស់អញ្ចឹងបើបងប្អូនចង់ចាប់ដើមចិញ្ចឹមវាបងប្អូនត្រូវដឹងពីប្រភពអាហាររបស់វាឲ្យបានគ្រប់គ្រាន់តែម្ដងបងប្អូនចិញ្ចឹមច្រើនត្រូវមានអាហារច្រើនណាស្មៅស្លឹកចេកស្លឹកអំពៅឲ្យបានច្រើនមែនតើសម្រាប់គ្រប់គ្រងវានោះបងប្អូននឹងងាយស្រួលពីព្រោះអីពីព្រោះវាតែ45ថ្ងៃទេគឺវាដឹងថាប្រមូលផលហ្មងយូរបំផុតគឺ45ថ្ងៃហ្នឹងហ្មងគឺអស់ហើយប៉ុណ្ណឹងឯងអញ្ចឹងបងប្អូននឹងប្រមូលលុយបានទាំងស្រុងតែម្ដងទាំងមូលហ្មងឃើញទេ45ថ្ងៃលុយ45ថ្ងៃលុយលុយហ្នឹងបងប្អូនអញ្ចឹងណាអញ្ចឹងហើយបានជាកំណត់ចិញ្ចឹមកណ្ដូបនេះវារីកចម្រើនហើយកណ្ដូបវាមានរសជាតិឆ្ងាញ់ណាស់បងប្អូនឆ្ងាញ់មែនតើស្រួយខ្ញោកឈ្ងុយពេញដឺកពេញចិត្តពេញបេះដូងហ្មងណាល្អអញ្ចឹងហើយវាមានជាតិប្រូតេអ៊ីនចិញ្ចឹមណាប្រូតេអ៊ីនច្រើនជាងសាច់គោទៀតតាមការស្រាវជ្រាវនៅក្នុង Google ដែលបង្ហាញប្រាប់ថាមានប្រូតេអ៊ីនជាតិសាច់ខ្ពស់ជាងសាច់គោទៀតហើយវាជំនួយទៅដល់សន្លាក់ណាដល់កាត់ជាតិអាស៊ីតបងប្អូនមានអាស៊ីតសន្លាក់អីហ្នឹងហូបទៅគឺត្រូវហ្មងអានេះវាជួយហ្មងពីព្រោះវាជាសត្វដែលអត់ឈាមជាសត្វដែលវាវាអត់មានឈាមហើយវាមានប្រូតេអ៊ីនហើយមានជាតិចិញ្ចឹមខ្ពស់អញ្ចឹងបងប្អូនគួរតែនាំគ្នាធ្វើទៅហើយគួរតែនាំគ្នាចិញ្ចឹមទៅណាល្អ recommend ថាល្អហើយតែ45ថ្ងៃទេគឺបានលុយណា45ថ្ងៃលុយ45ថ្ងៃលុយល្អបំផុតតែម្ដង OK អរគុណច្រើនសម្រាប់ការតាមដានទស្សនារបស់បងប្អូនជ្រុងមួយនៃគំនិតផ្នែកកសិកម្ម45ថ្ងៃបានលុយទាំងដុំOK ជួបគ្នាវីដេអូថ្មីថ្មីបន្តបន្តទៀត។